នេះគឺជាស្នូលគៀវឆ្ងាញ់ហាងចិត្តគុយទាវគៀវមានដើមកំណើតពីប្រទេសចិនហៅថា wonton ក្នុងភាសាកាតាំងវាជាសិល្បៈនៃការចម្អិនអាហារបែបអាស៊ីដែលមានប្រវត្តិសាស្ត្ររាប់ពាន់ឆ្នាំនិងមានការវិវត្តយ៉ាងសម្បូរបែបតាមទំនៀមទម្លាប់ចិនគៀវជានិមិត្តរូបនៃលាភសំណាងនិងទ្រព្យសម្បត្តិហើយគៀវក៏បានក្លាយជាម្ហូបអាហារដ៏ពេញនិយមខ្លាំងគ្រប់ស្រទាប់វណ្ណៈរបស់ប្រជាជនកម្ពុជារហូតដល់សព្វថ្ងៃសម្រាប់ហាងចិត្តគុយទាវផ្ទាល់គៀវឆ្ងាញ់គឺមានស្នូលគៀវឆ្ងាញ់ដែលបានវិចនិងចម្អិនយ៉ាងយកចិត្តទុកដាក់បំផុតសំបកគៀវត្រូវបានជ្រើសរើសក្នុងទីផ្សារដែលមានគុណភាពខ្ពស់ជាពិសេសស្នូលគៀវត្រូវបានធ្វើដោយផ្ទាល់ដៃពីចុងភៅជំនាញហាងចិត្តគុយទាវតែម្ដងដោយមានសាច់ថ្មីថ្មីស្រស់ស្រស់ដូចជាសាច់ជ្រូកបីជាន់សាច់ជ្រូកស្មាមុខបង្គាកោះកុងដោយលាយជាមួយនឹងការ៉ុតនិងគ្រឿងទេសសំខាន់សំខាន់តាមរូបមន្តរបស់ហាងចិត្តគុយទាវផ្ទាល់ដូចជាគ្រឿងប្រៃផ្អែមគ្រាប់ល្ងប្រេងល្ងប្រេងខ្យងដែលធ្វើឲ្យស្នូលគៀវមានរសជាតិឈ្ងុយឆ្ងាញ់ពេលចម្អិនរួចស្នូលគៀវត្រូវបានវិចជាប្រចាំថ្ងៃថ្មីថ្មីស្រស់ស្រស់ហើយមិនអាចខ្វះបានឡើងនៅទឹកស៊ុបមានឲ្យជារសដែលរងាស់ពីឆ្អឹងស្មងស៊ុបរបស់ហាងបានធ្វើឲ្យគៀវកាន់តែមានរសជាតិស្រទន់ឈ្ងុយឆ្ងាញ់ពេលបានពិសាចូលមាត់ម្ដងម្ដងពុកម៉ែបងប្អូនដែលបានអញ្ជើញពិសាគុយទាវឆ្ងាញ់ហាងចិត្តគុយទាវនឹងទទួលបានគៀវដ៏ឈ្ងុយឆ្ងាញ់ពិសាមិនជិនណាយនិងមានជម្រើសច្រើនដ៏សម្បូរបែបដូចជាស៊ុបគៀវមីគៀវមីគៀវទាផាក់ឡូវមីគៀវគ្រឿងសមុទ្រមីគៀវគោកជាដើមពិសាគៀវឆ្ងាញ់ពិសានៅហាងចិត្តគុយទាវសូមអរគុណ។